ថ្ងៃនេះខ្ញុំចង់បង្ហាញអំពីនេះមួយតាក់ទងនឹងអប្សរាបាទដែលនេះគឺអប្សរានៅចំក្បាលវានេះបាទដោយសារតាក់ទងនឹងការប៉ះទង្គិចការប៉ះទង្គិចរបស់វាធ្វើឲ្យវាអប្សរានៅត្រង់ចំណុចក្បាលអញ្ចឹងយើងទៀមទាការវះកាត់និងព្យាបាលវាតាមការវះកាត់អញ្ចឹងខ្ញុំនឹងវះកាត់ឲ្យមើលតាក់ទងនឹងអប្សរាក្បាលនេះសូមជួយមើលបាទមុនដំបូងយើងមានសារ៉ាងមួយដែលយើងបូមលីដូកាអ៊ីនដើម្បីបន្ធូរបន្ថយការឈឺចាប់របស់មាន់អញ្ចឹងយើងអាចចាក់នៅលើនៅជុំវិញនៃក្បាលរបស់វានៃកន្លែងដែលអប្សរាហ្នឹងបានបាទអញ្ចឹងយើងចាក់វាហើយយើងទុកវាបន្តិចដើម្បីឲ្យវាបាត់ការឈឺចាប់បន្តិចបាទអញ្ចឹងជាដំបូងយើងចាប់ដើមមើលថាតើវាប៉ះចំកន្លែងណាយើងមើលកន្លែងដែលវាត្រូវមុខដែលវាត្រូវដែលយើងទៅវះកាត់វាអញ្ចឹងពេលនេះខ្ញុំនឹងវះកាត់ឲ្យមើលអញ្ជើញបាទនេះជាដុំនេះគឺដុំផ្ទុះវានេះណាឃើញដុំផ្ទុះហ្នឹងនេះដុំហ្នឹងមិនមែនឃើញដុំនេះកមគេហៅយើងហៅកមបាទកមតបៅនេះនេះកមតបៅវាឃើញផ្ទុះហ្នឹងឃើញផ្ទុះកាន់នៅហ្នឹងអាហ្នឹងហើយដែលបង្កអង្គហ្វិសុងធ្វើឲ្យវាចាប់ដើមមានបញ្ហាការធន់ធ្ងរអញ្ចឹងយើងចាប់ដើមមើលឃើញកន្លែងនេះគឺជារុនណានេះដែលបង្ហូរមកអញ្ចឹងយើងចាប់ដើមវះវាដោយយើងប្រើកំបិតនេះយើងប្រើកំបិតស្រួចហ្នឹងបាទដើម្បីវះវាឲ្យវះកុំដាក់ចូលចេះបាទយើងវះខាងលើចេះបាទនេះបាទឃើញហ៎បាទយើងវះហើយយើងអាចយកកន្ត្រៃនេះចាប់ដើមនេះវាបាទនេះច្រាប់វាមកបាទនេះឃើញហ៎នេះបាទអញ្ចឹងត្រូវយកដុំសហ្នឹងចេញឲ្យអស់បាទដុំសចេញឲ្យអស់នេះមានន័យថាបើយើងវះអត់ត្រូវគឺវាអាចចូលដល់បញ្ហាមួយទៀតគឺធ្វើឲ្យហូរឈាមខ្លាំងគឺធ្វើឲ្យស្លាប់មាន់ហ្នឹងបាទអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នទៀតក្នុងការវះកាត់កន្លែងនេះបាទយើងពិបាកបន្តិចតាក់ទងនឹងជំងឺនេះបាទពិបាកព្យាបាលបន្តិចអញ្ចឹងយើងត្រូវការទៀមទាយើងយកចិត្តទុកដាក់អំពីការវះកាត់វាបន្តិចអញ្ចឹងវាអាចធ្វើឲ្យបញ្ហាឃើញនេះនេះបងប្អូនឃើញនេះនេះជាដុំបាទដែលដុំបកឲ្យមានបញ្ហាទាំងអស់ហ្នឹងអញ្ចឹងវាព្រោកអស់ហើយនេះបងប្អូនមើលវាព្រោកអស់ហើយអញ្ចឹងដុំនេះយើងអាចរក្សាទុកនៅកន្លែងនេះដើម្បីមើលជាដុំដែលយើងបានវះកាត់នេះឃើញហ៎បាទនេះបងប្អូនឃើញហើយណាដុំរបស់វានៅហ្នឹងណាវាមានការឈឺចាប់បន្តិចហើយយើងនេះយើងចាក់ថ្នាំស្ពឹកវាដើម្បីកុំឲ្យវាឈឺចាប់ពេកបាទតែណាវាឈឺចាប់ខ្លាំងគឺវាធ្វើឲ្យគេហៅថាគេហៅសុកដូឡាហ្នឹងការឈឺចាប់
ការសន្លប់ការសក់ដោយសារតែការស៊ីចាំអញ្ចឹងយើងមើលដុំវាបាទដុំឃើញដុំពិបាកបន្តិចបងបងបាទព្រោះវាយើងទៀនទាឲ្យយកកំណកខ្ទុះដែលកកនៅកន្លែងនេះបាទវាកកបាទតែកាលណាយើងយកវាអត់អស់គឺវាកើតឡើងវិញហើយបងប្អូនបាទអាហ្នឹងតែយើងយកអត់អស់គឺវាកើតឡើងវិញហើយគឺវាកើតឡើងវិញអញ្ចឹងទៀនទាឲ្យយើងវះកាត់តោះនេះយើងមើលចាំយើងច្របាច់វានៅពេលដែលយើងវះមានមុខវះហើយយើងច្របាច់វានេះបាទជាច្របាច់ពីក្បាលនេះមកជាច្របាច់វាតិចតិចមកនេះបាទបងប្អូនឃើញយើងច្របាច់វានេះពីនេះមកនេះនេះបាទតិចតិចមកបាទហើយយើងទប់វាឲ្យជាប់ហើយទប់ឲ្យខ្លាំងប្រយ័ត្នងាប់មាន់ណាហ្នឹងបាទព្រោះកកតនេះកអញ្ចឹងយើងទប់នៅនេះបាទនេះយើងច្របាច់វាអញ្ចឹងមកវាចេញតាមនេះឃើញហើយបងប្អូនឃើញហ្នឹងនេះនេះបាទវាចេញមកហើយបាទបាទអញ្ចឹងវាចាញ់មកហើយយើងយកកណ្ដាស្អាតផ្ដិតយកវាបាទផ្ដិតយកវាឃើញនេះបាទវាជាដុំបាទជាដុំកំណកខ្ទុះដែលវាយូរពេកណាជាអត់បានព្យាបាលវាគឺវាធ្វើឲ្យវាមានការកកនៅក្នុងនេះឯងអញ្ចឹងយើងច្របាច់វាឲ្យអស់មកវាច្របាច់វាអស់មកឥឡូវវាចាញ់មកទៀតទេបងប្អូនតោះវាចាញ់អស់បានវាបាត់មើលនៅសកនៅតិចតួចក៏វាអត់បាត់ដែរបងប្អូនអាហ្នឹងណាបាទវាអត់បាត់ទេកាលណាយើងទុកវានៅហ្នឹងវាអត់បាត់ទេបាទនេះនេះបាទនេះឈូសមកហើយណាដុំណានេះវាអញ្ចឹងរលាវាអញ្ចឹងបាទឃើញហ៎ផោងឃ្លូអញ្ចឹងបាទបាទឃើញប្រហោងឃ្លូអញ្ចឹងដែរមិនវាប៉ោងឥឡូវបងប្អូនមើលតើវាប៉ោងទៀតអត់ទេយើងមើលថាវាប៉ោងទៀតអត់ទេរៀបបាទប៉ុន្តែវាមិនទាន់សះគឺវាអញ្ចឹងហើយបាទអញ្ចឹងទៅពេលយើងវះហើយយើងពិនិត្យមើលថាស្ថានភាពខាងក្នុងវាតើស្អាតនៅវាតើស្អាតនៅមើលតើស្អាតនៅបាទបើសិនជាមិនទាន់ស្អាតទេយើងទៀមទាយកចេញអស់ពីយើងគៀបទាយកវាអស់ចេញកុំឲ្យវានៅក្នុងហ្នឹងឲ្យសោះតែនៅតែទីងទួចក៏វាអត់ជាដែរបាទវាអត់ជាទេវាអត់ជាទេហើយតកកប៉ុណ្ណេះហើយដឹងស្រាប់ហើយថាវាធំក្លិនបន្តិចហើយបាទឥឡូវយើងដាក់លៀងបើយើងដឹងថាឥឡូវវានេះហើយយើងបតក់បេតាឌីនបាទនេះគឺជាថ្នាំអង់ទីសេប្តិកបាទវាសម្រាប់សម្រាប់មេរោគបាទនៅពេលដែលយើងហៅថាបេតាឌីនដែលសម្រាប់លាងលបុះណាចាំបងប្អូនមើលដល់ឲ្យមន់មើលទៅមើលមុខវាមើលស្លឹកស្លាំងអត់ណាឥឡូវនេះវាចាញ់អស់ហើយបងប្អូនមើល
គ្រាន់តែកាក់សំណល់ឲ្យវានៅក្នុងនោះញាត់ដូចយើងយកឆ្នុកទៅញុកចូលយ៉ាងឃើញណាឃើញណាបាទនៅឃើញណានេះនេះហើយបើសិនជាក្នុងករណីដែលយើងមើលឃើញថាវានៅក្នុងនោះមានជាយើងទៅកាត់ចេញយើងយកកត្រៃនោះយើងកាត់ហើយគីចេញបាទនេះវានៅកាក់សំណល់វាទៀតកាត់ចេញអស់អឺការព្យាបាលបែបនេះគឺយើងអាចព្យាបាលវាតែរយៈពេលតែមួយសប្តាហ៍បាទតែមួយសប្តាហ៍ឬ10ថ្ងៃវានឹងជាហើយបាទនេះតាមបបពិសោធន៍ដែលខ្ញុំបានធ្វើទៅលើមាន់ប្រភេទហ្នឹងដែលវាជប់ជាច្រើនហើយនៅពេលដែលយើងនេះគឺយើងបញ្ចេញវាអស់បញ្ចេញនេះឲ្យអស់នេះបាទឲ្យអស់បាទបាទនៅពេលដែលយើងវះវាហើយនៅពេលដែលយើងចាប់ផ្ដើមវះវាហើយថាវាចិត្តស្អាតវាអស់កំណកនៅក្នុងនឹងហើយកំណកដូចខ្ញុំបានបង្ហាញនេះអស់នៅក្នុងនឹងហើយយើងមើលថាវាអស់ហើយអញ្ចឹងយើងចាប់ផ្ដើមលាងលាងដោយបេតាឌីននឹងឲ្យច្រាស់ល្អឲ្យស្អាតដើម្បីកុំឲ្យវាបង្កមេរោគនៅត្រង់ចំណុចដែលយើងបានវះកាត់នេះហើយយើងបន្តការព្យាបាលបែបនឹងរយៈពេលមួយសប្តាហ៍ដើម្បីឲ្យវាជាសះស្បើយហើយនៅពេលដែលយើងដឹងថាស្អាតនឹងហើយគឺយើងត្រូវដេកផ្ចិតនៅមុខនេះគឺយើងត្រូវទុកកន្លែងនេះគឺដើម្បីឲ្យវាហូរទឹកល្ងីព្រោះយើងដឹងស្រាប់ហើយឃើញថាបើយើងផ្ចិតវាទាំងអស់វាទឹកល្ងីនៅក្នុងនេះអញ្ចឹងធ្វើឲ្យទឹកល្ងីហ្នឹងចាប់ផ្ដើមបង្កបញ្ហាដោយអាសាមុនអញ្ចឹងហើយយើងទុកកន្លែងនេះដើម្បីឲ្យវាហូរទឹកល្ងីអញ្ចឹងយើងនឹងមានការដេកផ្ចិតវាប៉ុណ្ណេះហើយនៅពេលនេះនៅពេលដែលយើងដេហើយអីហើយពួកខ្ញុំសុំទោសដែរដោយសារតែឃ្លីបដេនេះរៀងយូរបន្តិចកុំឲ្យវាយូរពេកអញ្ចឹងខ្ញុំបញ្ចក់ថ្នាំយើងបញ្ចក់ថ្នាំនេះដោយសារវាបកដោយពពួកភាកច្រើនគឺដោយសារតែពពួកស្តាវីឡូកុកអញ្ចឹងយើងឲ្យថ្នាំប្រភេទក្លុកសាស៊ីលីននេះគឺជាក្លុកសាស៊ីលីនប្រភេទសុបប៉ុងស៊ុងគឺគេហៅថាប្រភេទសុបប៉ុងស៊ុងដែលយើងអាចបញ្ចក់វាយើងបញ្ចក់មួយថ្ងៃម្ដងគឺម្ដងក្នុងមួយថ្ងៃយើងបញ្ចក់វាម្ដងទៅហើយយើងឲ្យអានឹងហើយជារៀងរាល់ថ្ងៃមួយថ្ងៃម្ដង7ខែជាប់គ្នាបន្តមកទៀតយើងព្យាបាលវាដោយឲ្យអានឹងផងហើយនឹងឲ្យថ្នាំមួយចំនួនទៀតតាក់ទងនឹងទៅលើថ្នាំអេឡិចត្រូលីតបាទព្រោះតកាលណាវាមានបញ្ហាហ្នឹងវាតែងតែមានបញ្ហាបាត់បង់នៃធម្មពលរបស់វាអស់កម្លាំងហើយហត់ចឹងយើងឲ្យអេឡិចត្រូលីតឲ្យជាប់ទៅហើយនឹងពពួកប្រំបេហ្នឹងឲ្យទៅវាដោយសារហើយយើងបញ្ឆក់ចំណៃវាខ្លះផងនៅក្នុងមួយថ្ងៃមួយថ្ងៃព្រោះតែអញ្ចឹងវាអត់សូវស្រួលខ្លួនទេអញ្ចឹងយើងត្រូវបញ្ឆក់វាខ្លះអញ្ចឹងអរគុណបើសិនជាមានចម្ងល់ឬក៏មានបញ្ហាអីចម្ងល់អាចតាក់ទងមកខាងខ្ញុំនឹងបន្ថែមតាក់ទងនឹងបញ្ហានេះព្រោះការនិយាយបែបហ្នឹងវាមិនបានក្បោះក្បាយទេបាទអញ្ចឹងអរគុណបាទជំរាបលា